បាទសូមគោរពជម្រាបសួរប្រមាណបងប្អូនអរគុណបាទសូមស្វាគមន៍មកកាន់ Channel ច័ន្ទរាលោកឡានបាទនៅថ្ងៃនេះដែរខ្ញុំបានមានឡាន Camry Blend 02LE ដែលជាប្រភេទឡាន Kali បងប្អូនណាបានឡាននៅទឹកឆ្នាំសំណុំស៊ីនមកជុំបាទហើយមួយនេះគឺ Lexus 4701ពណ៌សបងប្អូនណាថ្ងៃហ្នឹងមាន2គ្រឿងទៅចូល Stock ថ្មីបាទហើយវីដេអូនេះខ្ញុំបង្ហាញនៅ Camry Blend 02LE ដែលជាប្រភេទឡាន Kali ពីម្ចាស់ដើមផ្ទាល់ទី1គាត់តែម្ដងបងប្អូនណាបាទហើយវីដេអូម្សិលមិញនេះខ្ញុំបានឡាយកូរ៉ូឡា03បាទកូរ៉ូឡា03LE នេះហើយហើយបាទអញ្ចឹងឥឡូវនេះសូមបង្ហាញ Camry Blend 02បាទ LE ពណ៌សមួយគ្រឿងនៅសំណុំម្ចាស់ដើមហ្មងមកប្រើតិចប្រើថែបន្តែនេះផ្លាកលេខ 2AO បងប្អូនណាបាទឡាននៅសាច់ដៃទឹកឆ្នាំបងប្អូនដែលធ្លាប់ប្រើឡាន Camry Blend ដឹងហើយវាមានឡានកាលីឡានកាណាដាបាទអញ្ចឹងអានេះកាលីគឺសាច់ដែកវាល្អក្រាស់ខ្មឹកហើយក្នុងលេងមញ៉េកាមេរ៉ាលេងឲ្យហើយអស់អញ្ចឹងសម្រាប់បងបងពុកម៉ែពុកមីងមានទីចិត្តទីឆ្ងាយដែលកំពុងត្រូវការឡានជិះគ្រួសារអត់ត្រូវផ្ដៅត្រូវខ្យល់ត្រូវភ្លៀងបាទធ្វើដំណើរតាមខេត្តធ្វើដំណើរក្នុងទីក្រុងបាទបងប្អូនអាចចំណាយពេល2-3នាទីដើម្បីមើលវីដេអូនេះសិនបាទមើលហើយពេញចិត្តត្រូវនឹងឡានត្រូវនឹងតម្រូវការចាំមកមើលដល់ឃ្លាំងបន្ថែមទៀតដើម្បីឲ្យកាន់តែច្បាស់ 100% ហើយឃ្លាំងយើងនឹងក៏មានការចាប់ដៃគូសហការដ៏ធំជាមួយធនាគារទីក្រុងនៅក្នុងទីក្រុងភ្នំពេញដែលអាចឲ្យបងប្អូនយើងនឹងរំលោះសុទ្ធ 100% បានដោយមិនចាំបាច់មានលុយចូលរួមក៏បានបងប្អូនចង់មានលុយចូលរួមខ្លះខ្លះចាប់ពី500 1000ឡើងទៅក៏បានដែរអត់អីទេលុយចូលរួមអាស្រ័យទៅលើលទ្ធភាពបងប្អូនទេបងប្អូនមានតិចក៏តិចមានច្រើនក៏ច្រើនហើយបើអត់ក៏បានណាកុំឲ្យតែខូច CVC ខូច credit បាទចាំមក CVC យើងល្អមានប្រាក់ចំណូលល្មមសមរម្យបាទអញ្ចឹងបងប្អូនអាចមានឱកាសរំលោះបានយកទៅប្រើយ៉ាងងាយស្រួលតែម្ដងបងប្អូនណាបាទមួយខែតែ200ជាង200ជាងអាចរំលោះបានឡានយកទៅប្រើអត់ជិះត្រូវក្តៅត្រូវខ្យល់ត្រូវភ្លៀងបងប្អូនណាបាទហើយឡាននេះដែរយើងផាត់ភាកដែលខ្ញុំបង្ហាញជូនបងប្អូនយើងហ៊ានតនីផ្ដិតមេដៃបាទចេញលិខិតតនីជូនបងប្អូនទៅលើឡានមូលអត់បុកអត់ប៉ះអត់កាត់តអត់ស្ងោដោពណ៌បាទអញ្ចឹងការថតការបង្ហាញនេះគឺច្បាស់ច្បាស់តែម្ដងបាទដោយសារតែខ្ញុំអត់ចង់ឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាគាត់មានភាពខាតពេលទេបាទកាលណាគាត់មើលទៅត្រូវផ្លែកប៉ុណ្ណេះគាត់ឡើងមកគឺមិនខុសទេវាកម្រខុសហ่ะបាទបាទអញ្ចឹងខ្ញុំបង្ហាញពីកឡុកកលៀតបាទស្មាតកៀកឡាននេះនេះបងប្អូនបាទនិយាយរួមអត់មានប៉ះមានបុកឯងបើប៉ះបុកអត់ទិញចូលមកបាទអត់ទិញចូលដាច់ខាតបើថាទឹកឆ្នាំមានជួសមានបាញ់បហើលើសាច់ដែកតិចតួចធ្វើមិនខ្មិចក៏មកតែខូចតម្រងត្រង់ត្រីឡានណាបាទឲ្យតែវានៅមូលមូលពីរោងចក្រមកចេះគឺអត់បញ្ហាទេបងប្អូននិយាយរួមមកស្អាតបាទតោះស្អាតភ្លឹងភ្លឹងចឹងមិនទិញចូលបងប្អូនមើលតំណប់កង់ស្គួរបាទអីក៏ជប់ថតច្បាស់ច្បាស់ហ្មងខ្ញុំដឹងថាបងប្អូនមើលពីចំណុចសំខាន់មុននេះបាទកឡុកកលៀតបាទក្រោមបងប្អូនមើលគេគ្មានពុកគ្មានច្រេះមកតំណក់ឯណាបាទវាត់ឡើងខ្ចីខ្ចីចឹងហ្មងបាទកែមសាច់ដែកញ៉ាំបងប្អូនមើលនេះនេះគឺជាចំណុចសំខាន់បំផុតនៃតួឡានបាទចឹងសំខាន់ចំណុចហ្នឹងគឺតួឡានមិនអាចដូរបានទេបាទបើទឹកឆ្នាំស្កេតស្កូតកវែមកវ៉ាមគេបាញ់ជួសបើហើបានតែបើថាតួឡានស្ទើគឺអត់ទិញចូលទេបងប្អូនអរគ្នាណាបាទខ្ញុំបញ្ជាក់ជូនបាទចង្ការលក់ដូរនៅជាមួយនឹងខាងឃ្លាំងរបស់យើងខ្ញុំគឺថាយើងថតហើយយើងបង្ហាញហើយនឹងចេញលិខិតតនីផ្ដិតមេដាយជូនបងប្អូនច្បាស់លាស់បាទហើយសម្រាប់អ្នកបងរំលោះសុទ្ធ 100% នេះគឺបងប្អូនអាស្រ័យលើលទ្ធភាពបងប្អូនចូលតិចច្រើនច្រើនអត់បខំទេនៅផ្ទះជួលនឹងក៏សិក្សាបានដែរហើយលក្ខខណ្ឌធនាគារយើង
គឺងាយមែនតែនបងប្អូនអរគ្នាបាទបាទគឺតតញ្ញាណបានសភ័យក្រសាសបត់កំណែ3ធំធំទៅបើអ្នកលក់ដូរមើលមុខរបរគាត់បើអ្នកធ្វើការមើលតាមប្រាក់ខែរបស់គាត់តែប៉ុណ្្នឹងទេមិនចាំបាច់មានអ្នកតនីអ្នកចូលរួមអញ្ញែញ៉ៃតែបើថាយើងប្តីប្រពន្ធមើលតាពីអ្នកដីប្រពន្ធហ្នឹងទៅបាទបើថាយើងបងប្អូនពីអ្នកបងប្អូនហ្នឹងទៅបើម្នាក់ឯងក៏ម្នាក់ឯងទៅអត់បញ្ហាទេបាទហើយការថតឡានវិញគឺខ្ញុំនិយាយរួមខ្ញុំផ្ដោតទៅលើចំណុចសំខាន់សំខាន់ធំបំផុតតែម្ដងគឺមុខក្រោយគឺអត់ឲ្យមានប៉ះមានបុកទេការទិញដូរចិត្តទិញឡានលក់ឡានហ្នឹងគឺយើងតនីជូនមុខក្រោយហ្នឹងអត់មានប៉ះមានបុកទេបងប្អូនមើលនេះស្ពាល់ស្ដាំកញ្យៅសិនក្លុកកលៀតអីហ្នឹងគឺខ្ញុំបង្ហាញឲ្យអស់ហើយម៉ាស៊ីនប្រអប់លេខអីក៏ដោយគឺយើងសុទ្ធតែមានការតនីពីឃ្លាំងផ្ដិតមេដាយជូនបាទអញ្ចឹងនេះគឺអ្វីខ្ញុំចង់បង្ហាញហ្នឹងបាទឡានកាលីបងប្អូនមើលកន្លែងលេខតួបាទលេខតួនេះគឺនៅជិតនឹងម៉ាស៊ីនតែម្ដងស្រួលចំណាំទេបាទឡានកាណាដាអត់មានទេបាទអញ្ចឹងឡានវាដូចគ្នាគាត់ថាមួយមកពីកាលីមួយមកពីកាណាដាហើយឡានកាណាដានេះគឺវាសាច់ដែកវាគឺខ្លាំងហើយល្អជាងកាណាដាបន្តិចបងប្អូនណាបាទអញ្ចឹងវាមាំបាទវាក្រាស់បាទហើយវីដេអូនេះខ្ញុំគិតថាបងប្អូនយកទៅគឺប្រើឡាននេះតម្លៃសមរម្យហើយបានតនីឡានស្អាតហើយនឹងមានលក្ខខណ្ឌរំលោះសិត 100% ទៀតសិក្សាតាមមួយថ្ងៃពីរថ្ងៃដកឡានឲ្យបងប្អូនអរគ្នាអញ្ចឹងកុំភ្លេចជួយ like follow page អ្នកមួយផងលើ YouTube ចុច Subscribe ហើយដាក់កណ្ដឹងមកនៅលើ TikTok ចុច follow ឲ្យបេះដូងផងដើម្បីទទួលបានវីដេអូលក់ឡានតនហេតុការថ្មីថ្មីជាមួយនឹងខ្ញុំបាទជារៀងរាល់ថ្ងៃទៀតបងប្អូនអរគ្នាអរគុណច្រើនជួបគ្នាមកខ្ញុំវីដេអូក្រោយទៀតបាទបាយ